រើអស់យកទៅដាក់ធុង5ទៅចាចាចាយកដាក់ធុង5មកតោះអរគុណច្រើនណារ៉ាត់អត់មាននេះណារ៉ាត់អត់មានណូក៏ដងទៀតអ្ហ Rosa sẽ xin lên kèo ạ. Nó không riêng bắt đập lên rồi hả ấy chẳng.